ៅអំពីការទស្សន៍ទាយដែលតាក់ទងទៅនឹងការជ្រើសរើសគូស្រករទៅតាមក្បួនចិនសែបាទចំពោះឆ្នាំទាំង12ហើយឆ្នាំនីមួយនីមួយតើនឹងត្រូវរៀបការក៏ដូចជាគូស្រករដ៏ល្អរបស់អ្នកត្រូវជាគូនឹងឆ្នាំអ្វីខ្លះបាទចឹងខ្ញុំសូមធ្វើការអត្ថាធិប្បាយម្ដងមួយម្ដងមួយដើម្បីជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបានជ្រាបអំពីរឿងទាំងអស់នេះបាទបាទឆ្នាំជូតគូដែលល្អបំផុតសម្រាប់លោកអ្នកដែលត្រូវរៀបការជាមួយបាទចំពោះបរិសវិញដែលកើតនៅឆ្នាំជូតគូរៀបការជាមួយនឹងស្ត្រីដែលកើតនៅឆ្នាំឆ្លូវឆ្នាំចឬឆ្នាំវកបាទចំពោះសម្រាប់ស្ត្រីដែលកើតនៅក្នុងឆ្នាំជូតគូរៀបការជាមួយបរិសដែលកើតឆ្នាំចឆ្នាំកុលឬឆ្នាំឆ្លូវបាទនេះគឺជាចំពោះបរិសនិងស្ត្រីដែលថាថាជាឆ្នាំជូតដែលមានគូល្អបាទចំពោះឆ្នាំជូតដដែលគូដែលអាក្រក់បំផុតសម្រាប់បុរសដែលមកគូរៀបការជាមួយអ្នកដែលកើតឆ្នាំម្សាញ់និងឆ្នាំរកាចំពោះស្ត្រីវិញដែលមកគូរៀបការជាមួយនឹងអ្នកដែលកើតនឹងឆ្នាំម្សាញ់និងឆ្នាំមមីបាទអញ្ចឹងដូចនេះខ្ញុំនឹងបាទធ្វើការអធិប្បាយជម្រាបជូនទៅដល់អស់លោកអ្នកអំពីការជ្រើសគូស្រករទៅតាមប្រភេទនៃឆ្នាំនីមួយៗក្នុងចំណោមឆ្នាំទាំង12ដែលរួមមានគូល្អនិងគូអាក្រក់ផងដែរដើម្បីឲ្យពុកម៉ែបងប្អូនក៏ដូចជាយុវជនយុវវ័យដែលពុំទាន់បានមានគូស្នេហានៅឡើយឲ្យបានដឹងអំពីរឿងដើមទាំងនេះដូច្នេះខ្ញុំសូមបញ្ចប់ត្រឹមនឹងចុះសូមពុកម៉ែបងប្អូនរីករាយសំណាក់ជាមួយខ្ញុំបាននៅឆ្នាំបន្តទៀត